ស្រាជ័យរបស់សហគ្រាសគំនិតថ្មីមានវត្តមាននៅក្នុងការទទួលនិងស្វាគមន៍ភ្ញៀវកិត្តិយសកម្មវិធីសំណេះសំណាលនិងពិសារភោជនាហារសាមគ្គីគ្រួសារសហគ្រាសធុនតូចនិងមធ្យមដេលីខ្មែរដំណឹងឈ្មោះទៅវឌ្ឍនភាពអាចចាត់ទុកថាជាមោទនភាពរបស់ផលិតផលខ្មែរហើយក្នុងរាជរដ្ឋាភិបាលអាណត្តិទី7ក្រោមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលសារកូនខ្មែរមួយរូបអាចនាំយកផលិតផលជាតិទៅបង្ហាញលើតុកិច្ចយុទ្ធជំនួសផលិតផលពីបរទេសផលិតផលខ្មែរនោះផលិតចេញពីចេកខ្មែរដែលកំពុងដាំដុះនៅស្រុកចំការលើខេត្តកំពង់ចាមរួចប្រម៉ូទទិញផលិតជាស្រាចេករបស់សហគ្រាសគំនិតថ្មីរបស់លោកលឹមផារ៉ាដែលជាស្ថាបនិកសហគ្រាសគំនិតថ្មីចាប់ផ្ដើមមានវត្តមានដំបូងក្នុងការទទួលនិងស្វាគមន៍ភ្ញៀវកិត្តិយសកម្មវិធីសំណេះសំណាលនិងពិសារភោជនាហារសាមគ្គីគ្រួសារសហគ្រាសធុនតូចនិងមធ្យមដែលរៀបចំឡើងដោយសមាគមមូនីធីសម្ដេចតេជោដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមដឹកនាំដោយអុកញ៉ាតែតាំងពោប្រធានក្រុមប្រឹក្សាភិបាលនៅលើតុកិត្តិយសក្រៅពីភេសជ្ជៈផ្សេងៗក្នុងនោះដែលស្រាជែករបស់សហគ្រាសគំនិតថ្មីក៏មានវត្តមានក្នុងការទទួលនិងស្វាគមន៍ភ្ញៀវកិត្តិយសប្រកបដោយភាពរីករាយនិងតាក់ទងក្នុងឱកាសអញ្ជើញជាអធិបតីភាពសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក្នុងឱកាសអបអរទិវាជាតិសហគ្រាសធុនមីក្រូតូចនិងមធ្យមកាលពីល្ងាចថ្ងៃប្រហ័សទី27មិថុនា2024កន្លងទៅលោកលឹមផារ៉ាប្រធានសហគ្រាសគំនិតថ្មីលើកឡើងថាលោកពិតជាមានមោទនភាពដែលស្រាជែកលោកបានមានឱកាសបង្ហាញជូនភ្ញៀវកិត្តិយសជាតិអន្តរជាតិព្រមទាំងថ្នាក់ដឹកនាំយើងបានឃើញពីផលិតផលនិងការកែច្នៃកន្លងមកលោកបានបញ្ជាក់ថាសហគ្រាសគំនិតថ្មីខិតខំទាំងផលិតកែច្នៃរកទីផ្សារបណ្ដុះបណ្ដាលដល់កសិករនិងមានការងារជាច្រើនទៀតធ្វើយ៉ាងណាឲ្យផលិតផលលោកអាចជួយទៅដល់កសិករតាមរយៈការទិញកសិផលនិងបង្កើតការងារដល់ប្រជាជនយើងផងដែរគន្លងទៅសហគ្រាសគំនិតថ្មីចុះកិច្ចសន្យាកសិកម្មជាមួយអ្នកប្រម៉ូទិញវត្ថុធាតុដើមចេកដូងជាមួយអ្នកប្រម៉ូទិញចំនួន3នាក់ដើម្បីប្រម៉ូទិញកសិផលមានគុណភាពនិងសុវត្ថិភាពផ្គត់ផ្គង់ដល់សហគ្រាសក្នុងការផលិតផលផ្គត់ផ្គង់ដល់សហគ្រាសក្នុងការផលិតផលិតផលផ្សេងៗបន្ថែមពីនេះសហគ្រាសគំនិតថ្មីក៏បានរៀបចំកម្មវិធីបង្រៀនពីកសិកម្មស្អាតដល់កសិករនៅស្រុកចំការលើខេត្តកំពង់ចាមក្នុងគោលបំណងឲ្យកសិករយល់ដឹងពីការដាំដុះធ្វើយ៉ាងណាឲ្យស្របទៅតាមស្តង់ដារក្នុងគោលបំណងឲ្យកសិករយល់ដឹងពីការដាំដុះធ្វើយ៉ាងណាឲ្យស្របទៅតាមស្តង់ដារ GAP ក្រោមជំនួយរបស់ Harvestry រដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតមានឆន្ទៈលើការបដិញ្ញាមុមុតក្នុងការបន្តអនុវត្តគោលនយោបាយផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យសហគ្រាសធុនមីក្រូតូចនិងមធ្យមហើយបានដាក់ចេញនូវយុទ្ធសាស្ត្រជាតិស្ដីពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធក្នុងគោលបំណងលើកកម្ពស់ការពៀនិងពង្រឹងសមត្ថភាពផលិតភាពនិងភាពធន់នៃសេដ្ឋកិច្ចក្រៅប្រព័ន្ធព្រមទាំងជំរុញនិងពលឿនការចូលរួមនៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធដើម្បីធានាឲ្យបាននូវភាពធន់ភាពប៉ាន់ប្រមាណបាននឹងភាពរីកចម្រើនទៅមុខនៃការធ្វើធុរកិច្ចពាណិជ្ជកម្មវិនិយោគនិងការប្រកបអាជីវកម្មមុខរបរនិងការងារចិញ្ចឹមជីវិតនៅកម្ពុជាដេលីខ្មែរដំណឹងឈ្មោះទៅវឌ្ឍនភាព